ចា៎អរគុណចា៎នេះខ្ញុំផានីកាផងដែរសូមលំអរកាយគោរពជម្រាបសួរចា៎ចា៎ទស្សនិកជនទាំងអស់ចា៎ដែរចា៎ដែលតែងតែតាមដានទស្សនានៅចា៎ស្ថានីយ៍ទូរទស្សន៍របស់ CTN ផងដែរអរគុណអនុញ្ញាតសូមសម្រាប់មួយផ្លេតសិន